bạn ở xứ đây bong bồn ngọc khía bạn hỏi có xôm sva cùng đá bạn sầm rạp can trôn một can channel bọc nhom sai chỉ thông mày bạn hỏi sầm rạp video mới ní nhom nâng thua ca bằng hàng từ can bong bồn ngọc khía từ website muối đại bong bồn ngọc khía có ai thua ca video bạn này tăng gặp bắt tới sầm rạp website mới ní cứ mình chịu website đại từ tại nâng tranh thế bạn cứ tranh du nào mà hỏi đây sầm rạp website ní ca update đón đón con té bà update ở bọc kế nè bà con tại thua ca flap đôi chung một tại phần nọ ai để xa tại website mới đi hỏi cứ miền bong phồn trà đá đại quạt bàn xù khơi nhóm nè bà có xù thà tao website ní rằng bạch hỏi rằng bạch hỏi bà để xa tại mỗi dạng muốn cứ website ní cứ ở miền Pành Hà từ system bọc kế đôi mi hỏi cứ bàn thua ca một dạng hay lấy từ tại tranh phải chụp tung 3 ngày năng tế bà đại việt từ tại chập đam làm na ca lang vinh hay sầm rạp website mới ní cứ bong phồn nó phải chụp khơi nhảy nhôm con tại xa là bong thua ca vinh dục lang vinh cứ nhôm đã trong luôn 100 รูปបាទឥឡូវនេះគឺខ្ញុំទទួលបានមកវិញគឺ201រូបបាទចុច60អញ្ចឹងគឺយើងចំណេញ101%បាទចុច60ឯណោះបាទគឺយើងចំណេញច្រើនមែនទែនបាទសម្រាប់ website មួយនេះហើយឥឡូវចេះបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការវិនិយោគជាមួយ website មួយនេះហ្នឹងបងប្អូនអរគ្នាគ្រាន់តែចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបងប្អូនអរគ្នានឹងឃើញ link មួយហើយបងប្អូនអរគ្នាអាចធ្វើការចុះឈ្មោះតាមរយៈ link របស់ខ្ញុំបានណាបាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលថ្មីដែលទើបតែតាមដានទស្សនាវីដេអូរបស់ខ្ញុំដែលមិនទាន់បាន subscribe ទៅលើ channel របស់ខ្ញុំណាបាទសូមបងប្អូនទាំងអស់គ្នាជួយចុច subscribe ម្នាក់មួយផងបាទបន្តមកបងប្អូនទាំងអស់គ្នាចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយជាមួយនឹង app ឬក៏តាម website ផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតែម្ដងបាទឥឡូវបងប្អូនទាំងអស់គ្នាឥឡូវនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទី1គឺពាក់ព័ន្ធនឹងការចុះឈ្មោះទី2គឺពាក់ព័ន្ធទៅលើរបៀបនៃការដាក់លុយទី3គឺពាក់ព័ន្ធទៅលើការដកលុយតែម្ដងបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញឲ្យអស់តែម្ដងបាទតើឥឡូវបងប្អូនគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំនៅខាងក្រោមវីដេអូណាបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះតែម្ដងបាទនេះគឺជាទម្រង់ដែលយើងគ្រាន់តែចុចនៅលើ link ណាបាទបន្តមកបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលខាងលើដោយសារ website នេះគឺជា website របស់ប្រទេសរុស្ស៊ីបងប្អូនទាំងអស់គ្នាក៏អាចធ្វើការផ្លាស់ប្ដូរភាសាបានដោយគ្រាន់តែ scroll ឡើងលើមកយើងចុចយកទង់ជាតិបាទនៃសហរដ្ឋអាមេរិកមកណាបាទអញ្ចឹងយើងគ្រាន់តែចុចនៅលើកន្លែងនេះបាទចុចលើពាក្យ check in ហ្នឹងមកបាទយើងចុចលើហ្នឹងបាទបន្តមកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃការចុះឈ្មោះហើយបាទនេះគឺជាកន្លែងដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញព័ត៌មានមួយចំនួនបាទហើយនៅត្រង់ខាងលើគឺគេដាក់ថា login បាទសម្រាប់ login បងប្អូនទាំងអស់គ្នាគ្រាន់តែដាក់ឥឡូវខ្ញុំឧទាហរណ៍ថាបាទបាទខ្ញុំដាក់ចេះចោះបាទឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះហ្នឹងណាបាទនេះគឺជា username បាទ username នេះគឺបងប្អូនទាំងអស់គ្នាគឺមិនត្រូវធ្វើការដកឃ្លាទេណាដោយផ្ដើមនៅអក្សរធំក៏បានអក្សរធំទាំងអស់ក៏បានឬក៏អក្សរតូចទាំងអស់ក៏បានដែរបន្ទាប់មកខាងក្រោមគឺជា email ណាយើងត្រូវធ្វើការបំពេញនៅ email មួយហើយសម្រាប់ email នៅត្រង់ចំណុចនេះមិនចាំបាច់ដាក់ email ពិតប្រាកដក៏បានដែរបាទយើងគ្រាន់តែដាក់មកយើងដាក់ធ្វើម៉េចដាក់ឲ្យសមតិចណាយើងដាក់ឈ្មោះរបស់យើងឬក៏ឈ្មោះអ្នកផ្សេងមកបាទ @gmail.com មកណាបាទយើងគ្រាន់តែដាក់អញ្ចឹងមកបាទបន្តមកទៀតបងប្អូនគ្នានេះគ្រាន់តែយើងដាក់បដោះសន្នអញ្ចឹងក៏បានដែរអត់បញ្ហាទេសម្រាប់ email ណាចំណុចដែលសំខាន់គឺ username ហើយនិង password នេះតែម្ដងបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញនៅ email រួចហើយយើងត្រូវកលេចមកមើលខាងក្រោមបាទដែលមានពាក្យថា password បាទ password នេះគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញនៅ password ដោយមានការចងចាំបាទយើងធ្វើការបំពេញនៅខ្លួនឯងមកណាធ្វើការបំពេញនៅខ្លួនឯងដោយមានការចងចាំហើយបន្ទាប់មកយើងកលេចមកមើលខាងក្រោមបាទខាងក្រោមគឺគេឲ្យយើងធ្វើការបំពេញនៅ password ម្ដងទៀតណា password នេះគឺជា password តែមួយទេណាសម្រាប់ password ខាងលើហើយនិងខាងក្រោមបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញ email និង password រួចហើយយើងគ្រាន់តែចុចលើនេះមកណាបាទគឺយើងគ្រាន់តែចុចលើពាក្យថា to register មកយើងនឹងចូលទៅកាន់បាទទម្រង់នៃ website ហើយទូរស័ព្ទដៃខ្លះយើងគ្រាន់តែចុចមកគឺវានឹងលោតទៅកាន់ទម្រង់ផ្សេងទៀតបាទដោយសារតែខ្ញុំបានធ្វើការចុះឈ្មោះរួចហើយអញ្ចឹងខ្ញុំមិនធ្វើការចុចលើពាក្យ register ទេសម្រាប់បងប្អូនដែលចុចលើពាក្យ register ណាបាទជួនកាលបងប្អូនទាំងអស់គ្នានឹងឃើញ
តម្រងមួយទៀតដោយគ្រាន់តែតម្រងហ្នឹងគឺគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការ tick ទៅលើរូបភាពដែលគេសួរបាទឧទាហរណ៍ថាគេសួរភ្នំបងប្អូនទាំងអស់គ្នាចុចលើភ្នំបាទបើសិនជាគេសួរពាក់ព័ន្ធទៅលើកង់ឬក៏ផ្ទះអីយើងគ្រាន់តែ tick ទៅលើហ្នឹងទៅណារៀងរាល់សំណួរនីមួយៗយើងគ្រាន់តែចុច tick ឲ្យបាន3រូបភាពឲ្យដូចគ្នាណាដូចគ្នាបាទឥឡូវនេះគឺជាការចុចឈ្មោះបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់ទម្រង់ website អញ្ចឹងខ្ញុំចូលទៅ website របស់ខ្ញុំវិញបាទសម្រាប់នេះបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ចូលទៅ website ណាបាទយើងអាចចុចលើពាក្យថា login មកនេះបន្ទាប់មកយើងគ្រាន់តែចុចកន្លែងនេះបាទចុចអានេះឲ្យគ្រីសមកបាទបន្ទាប់មកយើងគ្រាន់តែបំពេញ username ហើយនិង password មកបាទគឺជាការស្រេចហើយអញ្ចឹងយើងចុចលើពាក្យ login មកបាទឥឡូវយើងចូលមកកាន់ទម្រង់នៃ website ហើយណាទម្រង់នៃ website បាទតោះឥឡូវយើងត្រូវធ្វើការដាក់លុយសិនបាទដើម្បីធ្វើការវិនិយោគណាបាទគឺរយៈពេលតែ3ថ្ងៃទេគឺយើងទទួលបានមកវិញគឺបាទ 100% តាំងពីទៅលើសពី 100% ផងណាបងប្អូនគ្នាបើអញ្ចឹងខ្ញុំដាក់តែ100រូបទេគឺខ្ញុំទទួលបានមកវិញគឺ 201.60 បាទតោះឥឡូវយើងកុំឲ្យខាតពេលយូរយើងកន្លែងមកមើលត្រង់ចំណុចនេះយើងចុចកន្លែងសញ្ញាត្រី3ហ្នឹងមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា top up ណាដែលមានរូបកូនជ្រូកយើងចុចលើពាក្យ top up ហ្នឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យ top up បងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា select system បាទយើងចុចលើហ្នឹងមកថាតើបងប្អូនទាំងអស់គ្នាចង់ដាក់លុយវិនិយោគហ្នឹងតាម wallet ណាមួយបាទនេះគឺជា wallet ដែលបងប្អូនទាំងអស់គ្នាអាចធ្វើការជ្រើសរើសបានដោយខ្លួនឯងឥឡូវឧទាហរណ៍ថាខ្ញុំដាក់លើ page ណាបន្ទាប់មកគឺវានឹងលោត page អញ្ចឹងការវិនិយោគគឺយើងអាចដាក់លុយរហូតដល់ 1000 រូបណាប៉ុន្តែឥឡូវឧទាហរណ៍ថាខ្ញុំដាក់100រូបចុះបាទបន្ទាប់មកយើងគ្រាន់តែចុចខាងក្រោមនឹងមកណាយើងចុចលើនឹងមកបាទឥឡូវបងប្អូនទាំងគ្នាឥឡូវយើងចូលមកកាន់ទម្រង់បែបនេះមួយទៀតហើយបន្ទាប់មកយើងគ្រាន់ឥឡូវខ្ញុំប្រីតិចយើងនឹងឃើញពាក្យថា top up ណាយើងចុចលើពាក្យ top up នឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យ top up បងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះឥឡូវយើងកលេចមកមើលត្រង់ចំណុចនេះ wallet ដែលយើងត្រូវធ្វើការវិនិយោគគឺនៅ wallet page អញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងប៉ះនៅលើ page ហ្នឹងរៀងមិនបាច់ចាំសង្កត់ខ្លាំងពេកទេយើងគ្រាន់តែប៉ះឲ្យជាប់ទៅបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះហើយអញ្ចឹងយើងគ្រាន់តែរើសនៅប្រភេទលុយណាដែលយើងដាក់ជាដុល្លារជាលុយរូបអឺរ៉ូឬក៏បាទ BTC បាទឥឡូវមិញហ្នឹងគឺខ្ញុំបានធ្វើការដាក់ជាលុយរូបអញ្ចឹងហើយយើងគ្រាន់ page ណាជាលុយរូបអញ្ចឹងយើងចុចលើលុយរូបទី2នេះមកណាទី2ហ្នឹងបាទបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា confirm បាទចុចលើ confirm មកបាទនៅពេលដែលយើងចុច confirm បងប្អូនអរគ្នានឹងចូលកាន់ទម្រង់មួយទៀតបាទហើយនេះគឺជាទម្រង់មួយដែលបងប្អូនអរគ្នាត្រូវធ្វើការបំពេញនៅកាបូបលុយ page របស់យើងណា page របស់យើងគឺ P10 P20 ឬក៏ P ប្រមាណហ្នឹងគឺយើងបំពេញមកណាបន្ទាប់មកយើងធ្វើការបំពេញនៅ password របស់យើងធ្វើការបំពេញ password មកហើយនៅត្រង់ចំណុចនេះគឺទៅជាពណ៌ត្រួយជ័យហើយយើងគ្រាន់តែចុចលើពាក្យថា go next ហ្នឹងមកឥឡូវខ្ញុំឧទាហរណ៍ឲ្យបាទនេះឥឡូវបងប្អូនអរគ្នាឃើញទេគឺខ្ញុំបានធ្វើការបំពេញអញ្ចឹងកន្លែងនេះគឺ load ទៅជាពណ៌យ៉ាងត្រួយជ័យហើយយើងគ្រាន់តែចុចនៅលើត្រង់ចំណុចហ្នឹងមកបាទដោយសារតែខ្ញុំអត់ដាក់ទេណាខ្ញុំអត់ទាន់បានដាក់លុយព្រោះខ្ញុំអត់ទាន់បានដកលុយមិនចេញបងប្អូនអរគ្នាគ្រាន់តែចុចទៅហ្នឹងមកយើងគ្រាន់ចុចទៅហ្នឹងហើយយើងគ្រាន់តែធ្វើការ confirm ម្ដងទៀតមកគឺជាការស្រេចហើយណាសម្រាប់ការដាក់លុយជាមួយនឹង website មួយនេះបាទឥឡូវត្រង់ចំណុចការដាក់លុយខ្ញុំបានបង្ហាញហើយឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីកន្លែងដែលយើងត្រូវធ្វើការដកលុយចេញវិញម្ដងបាទឥឡូវបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅចំនួនទឹកលុយរបស់ខ្ញុំសិនណាចាំខ្ញុំធ្វើការបង្ហាញពីរបៀបនៃការដកលុយបាទនេះគឺជា wallet page របស់ខ្ញុំណាហើយចំនួនទឹកលុយរបស់ខ្ញុំគឺមានប៉ុណ្នេះណាបាទហើយនេះលុយរូបរបស់ខ្ញុំគឺមាន575រូបណាតែឥឡូវយើងចូលទៅកាន់ការដកលុយតែម្ដងបាទហើយសម្រាប់ការដកលុយគឺយើងត្រូវធ្វើការបំពេញកាបូបលុយរបស់យើងសិនអញ្ចឹងយើងចុចកន្លែងសញ្ញាត្រី3បន្ទាប់មកយើង scroll ឡើងមកលើមកយើងនឹងឃើញពាក្យថា setting បាទយើងចុចលើពាក្យ setting ហ្នឹងមកបាទនេះយើងចូលមកកាន់ setting ហើយនេះគឺជា wallet ដែលយើងត្រូវធ្វើការដកសម្រាប់ខ្ញុំនឹងធ្វើការដកលុយចូលទៅកាន់ wallet page របស់ខ្ញុំសម្រាប់ការដកលុយចូលទៅ wallet ណាគឺបងប្អូនអរគ្នាត្រូវធ្វើការបំពេញនៅលេខកាបូបលុយរបស់យើងណាសម្រាប់ខ្ញុំដកចូល page អញ្ចឹងខ្ញុំចុចលើ page បាទនេះគឺជាលេខកាបូបលុយ page របស់ខ្ញុំណានៅពេលដែលយើងធ្វើការបំពេញរួចរាល់អស់ហើយយើងគ្រាន់តែចុចនៅលើប៊ូតុង save ណាយើងចុចលើប៊ូតុង save មកបាទតែប៉ុណ្ណេះគឺជាប់ហើយណាគឺជាប់ហើយបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញកាបូបលុយរួចហើយបាទយើងចូលមកកាន់កន្លែងសញ្ញាត្រី3បន្ទាប់មកយើងគ្រាន់តែចូលមកកន្លែងកាបូបលុយនេះណាបាទដើម្បីធ្វើការដកលុយណាធ្វើការដកលុយបាទបន្ទាប់មកយើងនឹងឃើញពាក្យថា select wallet យើងចុចនឹងមក
បាទនេះបើសិនជាបងប្អូនអរគ្នាមិនបានធ្វើការបំពេញនៅកាបូបលុយទេគឺវានឹងមិនលោតមកអញ្ចឹងទេណាគឺវាអត់លោតមកទេប៉ុន្តែបើយើងបំពេញហើយគឺវានឹងលោតមកបែបហ្នឹងអញ្ចឹងយើងគ្រាន់តែចុចនៅលើ wallet របស់យើងមកហើយបន្ទាប់មកយើងគ្រាន់តែធ្វើការបំពេញនៅខាងក្រោមមួយម៉ោងហ្នឹងយើងធ្វើការបំពេញនៅចំនួនទឹកលុយដែលយើងត្រូវធ្វើការដកមិញខ្ញុំមាន201បាទចុច60រូបណាបាទចុច60រូបបាទបន្ទាប់មកយើងគ្រាន់តែចុចខាងក្រោមហ្នឹងមកដើម្បីធ្វើការដកលុយណាយើងចុចខាងក្រោមហ្នឹងមកការដកលុយជាមួយនឹងនេះលឿនមែនតើអ្នកឃើញទេអីនេះឥឡូវយើងទទួលបានឯឃើញបងប្អូនគ្នាអ្នកឃើញទេគឺយើងទទួលបានភ្លាមតែម្ដងបាទឥឡូវយើងចូលទៅកាន់ page របស់យើងវិញបាទមិញតែ37ទេណាបាទឥឡូវខ្ញុំនឹងធ្វើការ refresh មួយណា refresh មួយមកឃើញទេឡើង140ហើយណាហើយនេះឃើញមិញខ្ញុំមានតែ500រូបជាងទេឥឡូវខ្ញុំមាន700រូបជាងហើយបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាសម្រាប់ website មួយនេះងាយស្រួលក្នុងការរកលុយមែនតើការវិនិយោគគឺយើងចំណេញរហូតទៅដល់ 100% ឯណោះហើយការដកលុយគឺមិនបានមួយវិនាទីផងលុយហ្នឹងគឺលោតចូលទៅក្នុង wallet របស់យើងផ្ទាល់តែម្ដងបាទឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នារួចរាល់ហើយបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹម